អគុណយើងទៅមើលលទ្ធផលការប្រកួតប្រដាល់បាទគឺគុនខ្មែរនៅស្ថានីយ៍ទូរទស្សន៍កងយោធពលខេមរៈភូមិមន្ទីរពលលេខ5ថ្វាយព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាកម្មវិធីគុនខ្មែរពលលេខ5កាលពីថ្ងៃសៅរ៍កន្លងទៅនេះមិនមានលទ្ធផលស្មើឡើយមានតែឈ្នះនិងចាញ់តែប៉ុណ្ណោះសម្រាប់គូទី1ប្រើកង់ធម្មតាទម្ងន់48គីឡូក្រាមបង្គោលខៀវកីឡាករខំពិសិដ្ឋបានប្រើកែងពុះមុខកាណូតផ្ដួលបង្គោលក្រហមកីឡាករសូដាអ៊ីជយឲ្យសន្លប់នៅត្រឹមទឹកទី1តែម្ដងហើយថែមទាំងបន្សល់ទុកនៅលោហិតកាត់មុខផងដែររីឯគូទី2ប្រើកង់ធម្មតាទម្ងន់67គីឡូក្រាមបង្គោលខៀវកីឡាករគុងសុកគីម៉ាត់ធ្ងន់ធ្ងន់ទៅលើផ្ទៃមុខបង្គោលក្រហមកីឡាករភីសុភ័ក្រឲ្យដួលក្រោកលែងរួចក៏ត្រូវអាជ្ញាកណ្ដាលរាប់គ្រប់10ហើយក៏បញ្ឈប់នៅត្រឹមទឹកទី2តែម្ដងចំណែកឯគូទី3ប្រើកង់ចេញម្រាមទម្ងន់63គីឡូក្រាមកន្លះបង្គោលក្រហមកីឡាកររិទ្ធីម៉ាណុយបានទាត់បង្គោលខៀវកីឡាករលីនជីឲ្យខូចជើងក្រោមក៏ត្រូវបញ្ឈប់នៅត្រឹមទឹកទី3លុះចូលដល់គូទី4ជាគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទម្ងន់69គីឡូក្រាមប្រើកង់ធម្មតារវាងកីឡាករសំណាងចុងក្រោយជាមួយនឹងកីឡាករអ៊ីប្រាហ៊ីមមូហាម៉ាឌីសម្រាប់គូនេះគណៈវិនិច្ឆ័យសម្រេចឲ្យកីឡាករសំណាងចុងក្រោយចាញ់ព្រោះតែគេធ្វើខុសលក្ខណៈបច្ចេកទេសនៃការប្រកួតនៅក្នុងទឹកទី2និងផ្ដល់ជ័យជំនះទៅឲ្យកីឡាករអ៊ីរ៉ង់វិញរីឯគូទី5ជាគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់មួយគូទៀតហើយក៏ជាគូចុងក្រោយប្រចាំកម្មវិធីផងដែរប្រកួតនៅក្នុងទម្ងន់67គីឡូក្រាមប្រើកង់ចេញម្រាមរវាងកីឡាករសោមពិសិដ្ឋប៉ះជាមួយនឹងកីឡាករអ៊ីរ៉ង់ម៉ាស្រេវីបាស៊ីគូនេះល្អម្នាក់មួយផ្លែប៉ុន្តែខាងគុនខ្មែរមានឱកាសវាយចំគោលដៅបានច្បាស់ច្បាស់ល្អជាងទើបចាក់ក្រុមសម្រាប់ឲ្យជ័យជំនះទៅលើកីឡាករសោមពិសិដ្ឋត្រូវតស៊ូគ្នាយ៉ាងស្វិតស្វាញអស់ពេញ3ទឹកដូច្នេះសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិនៅសប្តាហ៍នេះគុនខ្មែរឈ្នះ1និងចាញ់1ដោយចាញ់ព្រោះតែធ្វើខុសលក្ខណៈបច្ចេកទេសសូមជម្រាបជូនថាកម្មវិធីគុនខ្មែរប៉ូលី5អាចដំណើរការទៅបានជារៀងរាល់សប្តាហ៍ដោយទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនទឹកកកអនាម័យ Eva Premium Ice និងក្រុមហ៊ុនទឹកបរិសុទ្ធ Lyon រួមទាំងមានការសហការឧបត្ថម្ភដោយក្រុមហ៊ុនថ្នាំដុសធ្មេញ Colgate ផងដែរកម្មវិធីរៀបចំឡើងជារៀងរាល់ល្ងាចថ្ងៃសៅរ៍នៅស្ទីឌីយ៉ូប្រដាល់ប៉ូលី5ព្រែកកំពឹសនិងបើកទទួលស្វាគមន៍បងប្អូនឲ្យចូលទស្សនាដោយសេរីលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា